ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីជាមួយខ្ញុំវណ្ណិតក្រោមប្រធានបទទេសចរបែបប្រវត្តិសាស្ត្រឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅទីតាំងប្រាសាទមួយកន្លែងដែលប្រាសាទនេះគឺស្ថិតនៅក្បែរប្រាសាទអង្គរវត្តទេហើយប្រាសាទនេះគឺមានឈ្មោះថាប្រាសាទព្រំកិលបងប្អូនចង់ដឹងអត់ថាប្រាសាទព្រំកិលមួយនេះមានប្រវត្តិបែបណាត្រូវបានកសាងឡើងនៅក្នុងសតវត្សណាក៏ដូចជាស្ដេចអង្គណាកុំភ្លេចតាមដានវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាតោះបងប្អូនសម្រាប់បងប្អូនដែលបានមកលេងនៅខេត្តសៀមរាបគឺបានធ្វើដំណើរឆ្លងកាត់នៅផ្លូវប្រាសាទអង្គរវត្តជាច្រើនលើកច្រើនសារប៉ុន្តែមានបងប្អូនតិចណាស់ដែលបានស្គាល់ប្រាសាទមួយនេះហើយក៏មានបងប្អូនជាច្រើនដែលមិនបានស្គាល់ក៏ដូចជាដឹងថានៅទីតាំងនេះមានប្រាសាទផងដែរដែលប្រាសាទមួយនេះគឺមានឈ្មោះថាប្រាសាទព្រំកិលបងប្អូនប្រាសាទនេះគឺមានទីតាំងជិតមែនទែនទៅនឹងប្រាសាទអង្គរវត្តដែលប្រាសាទនេះតាមពិតទៅមានឈ្មោះថាប្រាសាទតាព្រំកិលឬក៏ប្រាសាទព្រំកិលគឺជាប្រាសាទតូចមួយដែលស្ថិតនៅក្បែរប្រាសាទអង្គរវត្តចម្ងាយប្រមាណតែ300ម៉ែត្រតែប៉ុណ្ណោះនៅខាងលិចខ្លោងទ្វារនៃប្រាសាទអង្គរវត្តប្រាសាទនេះត្រូវបានកសាងឡើងអំពីថ្មភក់ដើម្បីឧទ្ទិសថ្វាយដល់ព្រះពុទ្ធសាសនាប្រាសាទនេះគឺជាប្រាសាទមួយដែលមានរាងតូចច្រឡឹងហើយក៏មានចម្ងាយជិតមែនទែនបើយើងនិយាយអំពីខាងមុខនៃប្រាសាទអង្គរវត្តគឺត្រឹមតែ50ម៉ែត្រតែប៉ុណ្ណោះប្រាសាទព្រំកិលគឺមានចម្លាក់មនុស្សចម្លាក់អប្សរានិងក្បាច់ឆ្លាក់នៅលើផ្ទាំងថ្មហ្នឹងគឺគួរឲ្យចាប់ចិត្តមែនទែនបងប្អូនប្រាសាទព្រំកិលកសាងឡើងនៅក្នុងឆ្នាំ1186នៅចុងសតវត្សទី12ត្រូវបានកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7ដើម្បីឧទ្ទិសថ្វាយដល់ព្រះពុទ្ធសាសនាប្រាសាទនេះគឺទទួលបានការថែរក្សាដោយក្រសួងអភិរក្សអង្គរតាំងពីឆ្នាំ1919មកម្លេះដោយសារតែការរុករកកាលពីឆ្នាំ1928គេបានរកឃើញសិលាចារឹកមួយដែលមានចុះព្រះរាជបញ្ជាផ្សេងៗរបស់ព្រះបាទជ័យវរ្ម័នទី7ដែលបានឆ្លាក់ជាប់ទៅនឹងមន្ទីរព្យាបាលរោគតាមសិលាចារឹកនៅប្រាសាទតាព្រំបានឲ្យដឹងថាប្រាសាទនេះគឺជាធម្មមន្ទីរសម្រាប់ស្វាព្យាធម៌បែកខាងពុទ្ធសាសនាអធិស្ឋានបើសិនជាខ្ញុំអានអក្ខរាវិរុទ្ធឬក៏អក្សរខុសបងប្អូនហើយនៅក្នុងប្រាសាទនេះគឺគេប្រទះឃើញរូបបដិមាព្រះពោធិសត្វអវលោកេស្វរៈដែលជាពោធិសត្វជួយព្យាបាលសត្វលោកដើម្បីធ្វើដំណើរចូលទៅក្នុងប្រាសាទនេះគឺគេត្រូវឆ្លងកាត់កុបរៈមួយតូចសាងសង់អំពីថ្មភក់ទើបចូលទៅដល់តួប្រាង្គប្រាសាទដែលស្ថិតនៅលើថ្នាក់តូចៗ3ប្រាសាទនេះគឺបែរមុខទៅទិសខាងកើតដែលមានទ្វារបញ្ឆោត3និងមានជើងទម្រមួយដែលមានក្បាច់រចនានិងសោមសូត្របង្ហូរទឹកមុនមួយនៅប្រហោងប្រាសាទនៅទិសខាងកើតការរចនាប្រាសាទនេះគឺថាមានលក្ខណៈមិនសូវផ្ចិតផ្ចង់នោះទេប៉ុន្តែមានទ្រង់ទ្រាយដូចទៅនឹងប្រាសាទបាយ័នផងដែរព្រោះក្បាច់ចម្លាក់មានសភាពកោងនិងឆ្លាក់ជារូបទេវតាមានទៅតាមសសរជ្រុងប្រាសាទនេះនៅតាមសសរមាត់ទ្វារចូលគេឃើញមានក្បាច់រចនាល្អឆើតមែនទែនហើយសម្រាប់អារម្មណ៍របស់ខ្ញុំនៅពេលដែលបានមកលេងនៅប្រាសាទមួយនេះគឺឃើញថាប្រាសាទមួយនេះតូចពិតមែនប៉ុន្តែបើយើងក៏លេចមើលទ្រង់ទ្រាយក៏ដូចជាចម្លាក់នៅក្នុងប្រាសាទនេះគឺឃើញថាស្រស់ស្អាតក៏ដូចជាប្លែកច្រើនពាសពេញប្រាសាទតែម្ដងបងប្អូនហើយសម្រាប់ប្រាសាទព្រំកិលក៏មានស្រះទឹកមួយនៅក្បែរប្រាសាទនេះផងដែរបើយើងនិយាយអំពីទិដ្ឋភាពក៏ដូចជាទេសភាពនៅប្រាសាទនេះគឺស្រស់ស្អាតខ្លាំងមែនទែនបងប្អូនហាក់បីដូចជាស្ងប់ស្ងាត់ដូចជានៅក្នុងទីតាំងប្រាសាទក្នុងព្រៃអញ្ចឹងតែតាមពិតទៅនៅក្បែរប្រាសាទអង្គរវត្តហើយប្រាសាទមួយនេះបងប្អូននៅពេលដែលមកយើងទទួលបានអារម្មណ៍ថាត្រជាក់ស្រួលដោយសារតែមានព្រៃឈើដុះជុំវិញប្រាសាទនេះផងដែរហើយសម្រាប់វីដេអូរបស់ខ្ញុំគឺឈានដល់ទីបញ្ចប់ហើយបងប្អូនបើសិនជាវីដេអូមួយនេះមានការនិយាយស្ដីខុសឆ្គងត្រង់អក្ខរាវិរុទ្ធណាមួយក៏សូមខន្តីអភ័យទោសបងប្អូនទាំងអស់គ្នាផងហើយខ្ញុំនឹងព្យាយាមកែលម្អខ្លួនឯងក៏ដូចជាសិក្សាស្រាវជ្រាវអំពីប្រាសាទបុរាណនៅក្នុងខេត្តសៀមរាបក៏ដូចជានៅក្នុងខេត្តផ្សេងៗដើម្បីចុះទៅថតប្រយោជន៍ទិដ្ឋភាពជាក់ស្ដែងនិងអមជាមួយនឹងប្រវត្តិខ្លះៗជូនបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាចូលចិត្តនៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយ follow page ក៏ដូចជា subscribe នៅ channel YouTube ផងដែរអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងទេជម្រាបលាជួបគ្នានៅវីដេអូក្រោយ។